ទូ បាទ ជុំពងហោះទៅណាហ្នឹង ហោះទៅលេងម៉ែឪនៅស្រុកផ្លិតយើងទៅផលិតហើយ អូគ្រូតែផលិតហើយមើលទប់អាស្លាបទៅហាលសិនមកគ្រូកុំឲ្យហោះ ឲ្យវាយកឲ្យគាត់ស្រេចទឹកស្រេចអីឲ្យហ្នឹងព្រោះពុំ អញ្ចឹងហ៎ បាទ អូគេគ្រូសែនហើយដែរ តែហើយដាក់ជ័យដាក់អីហើយហើយ ជុំអានេះអានេះគេហៅអីគេវិញគ្រូ អាថោមភាកចៈ ឈ្មោះវា អឺធីស្រូវ ធីស្រូប៉ បាទ អានេះគ្រូអ្នកផលិតផ្ទាល់ខ្លួនឯងហ្មងហ៎ បាទបាទបាទ មានរូបមន្តមានអីត្រឹមត្រូវហ៎ មានរូបមន្តមានធ្វើរបស់បើអត់មានរូបមន្តមិនហោះអីមែនមាននិយាយភ្លើភ្លើអញ្ចឹង អញ្ចឹង ចង់មើលងាយគ្រូមែន អានេះស្នាដៃមុខមាត់កូនខ្មែរនេះដែលគ្រូផលិតបាន មាត់កូនខ្មែរកូនខ្មែរមិនអត់ទេណាមុខមាត់កូនខ្មែរយើងទាំងប្រទេស អញ្ចឹងហ៎ បាទលោកគ្រូធ្វើផលិតនេះហើយជោគជ័យអីស្អែកឡើងលោកគ្រូធៀបផលិតធ្វើចែកជូនបងប្អូនម្នាក់មួយម្នាក់មួយទៀត ទុកគ្រាន់ទៅស្រែទៅចការនោះ គ្រាន់តែហោះទៅលេងប្រាសាទតាមាន់ប្រាសាទតាកបីប្រាសាទតាមាន់ធំអីនោះហោះទៅលេងបានមិនបាច់ចាំខ្វាយខ្វល់រឿងជីឡានជាអី អញ្ចឹងហ៎ បាទ អានេះអត់មានប្រើប្រេងប្រើអីដែរគ្រូ អានេះប្រើម៉ាស៊ុត ប្រើម៉ាស៊ីនហ៎ បាទម៉ាស៊ុតលាយខ្យល់សម្រាប់បងប្អូនដែលមានបញ្ហាឈឺចង្កេះជាប់សរសៃស្ពឹករួយសពុនដៃជើងលោកគ្រូសូមណែនាំក្អៀកបិទយ៉ាងធាបើសិនជាបងប្អូនមានបញ្ហាឈឺចុករួយកន្លែងណាបងប្អូនបោកបិទកន្លែងនោះនឹងឃើញប្រសិទ្ធភាពភ្លាមភ្លាមបងប្អូនអាចរកជាវបានគ្រប់តំណាងចែកចាយ25ខេត្តក្រុង អូនោះអាទៅហាលក្រោយឃើញវិលទេអញ្ចឹងមិនជាឆ្ងល់ហ៎ហើយអានេះលបឿនវាលឿនទេគ្រូ លឿន លបឿនវាម៉ានហើយ មក1លានគីឡូម៉ែត្រក្នុងមួយនាទី 1លានគីឡូម៉ែត្រក្នុងមួយនាទីអូលឿនណាស់ណោះ បាទ អានេះហោះតាមផ្លែតឆ្លងភពផែនដីបានបាត់ហើយអូឡូយណាស់មើលហេប៊ីគ្រូ អីគេអីគេ គ្រូ7ស្លាប់អត់មើលខ្ញុំថត អានេះវាចង់សាក់ឲ្យមើលហ្នឹងកម្លាំងខ្លាំងហ่ะ អានេះហោះទៅលើមេឃ ហោះលឿន មែនគេអីគ្រូ ហោះឡើងលើមេឃ អញ្ចឹង បាទ និយាយថាហី តាមមកធ្វើនិយាយចង់ឡើងទៅលើមេឃហ่ะ អូឡូយមើលគ្រូសាក់ចូលហោះមើលចឹង ចូល ចាំមើលហោះមិនវិញបងប្អូនចាំទស្សនាគ្រូធ្វើតែរបស់អីប្លែកប្លែកអានេះចំណាយលុយអស់ប៉ុន្មានគ្រូ នេះចំណាយលុយអស់25ម៉ឺន អស់ដល់25ម៉ឺនទេបើចុះលក់វិញតម្លៃប៉ុន្មាន លក់វិញតើមក35ម៉ឺនដុល្លារ តាមតា35ម៉ឺនទេថ្លៃទាំងថ្លៃកម្លាំងពលកម្មណា កម្លាំងពលកម្មហ្នឹងអីចឹង អញ្ចឹងណាបាទតើគ្រូចាប់ផ្ដើមហោះឡើងមើលអូហោះអូទៅតោះគ្រូហោះខ្យល់មកហើយតោះអូហោះមែនហ្នឹងទៅអើយហោះហើយ